ចាយពីក្បួនផ្សំថ្នាំខ្មែរហើយនឹងប្រាប់ពីអត្ថប្រយោជន៍នៃមុខរុក្ខជាតិនីមួយៗមេរៀនរុក្ខជាតិជាឱសថនេះគឺពិតជាសំខាន់ណាស់ហើយអ្វីដែលខ្ញុំចង់ផ្ដល់ឲ្យកូនខ្មែរគឺមេរៀនដែលមានតម្លៃបំផុតហើយទុកជាប្រវត្តិសាស្ត្រដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើការ Subscribe យ៉ាងកុះកោនៅក្នុង Channel YouTube ហើយនឹង Set Following Cipher នៅក្នុង Page Facebook ឲ្យជួយ Share ខ្លាំងមែនទែនបងប្អូនចំនួន Share ត្រូវការច្រើនជាងនេះទើបមានកម្រិតមួយដែលផ្ទុះក៏ក្រើកឡើងហើយយើងអាចនឹងធ្វើទំហំធំខ្ញុំជាអ្នកធ្វើនេះក៏មានទឹកចិត្តតាមនឹងខ្ញុំសង្ឃឹមថាបងប្អូននឹងឲ្យតម្លៃវគ្គទាំងអស់និងមេរៀនទាំងអស់របស់ខ្ញុំបាទសូសេងហួរ